ទេសនីយជនជាទីគោរពរដ្ឋមន្ត្រីការបរទេសអាមេរិកបានចេញមុខព្រមានក្រោយក្បួនរថយន្តមន្ត្រីទូតអាមេរិករងការវាយប្រហារនៅស៊ូដង់នេះបានតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី18ខែមេសាឆ្នាំ2023បន្ទាប់ពីក្បួនរថយន្តមន្ត្រីទូតរបស់សហរដ្ឋអាមេរិករងនៅការបាញ់ប្រហារពីសំណាក់ក្រុមយុទ្ធជនដែលពាក់ព័ន្ធនឹងកងកម្លាំងគាំទ្ររហ័សស៊ូដង់ហៅកាត់ RSF រដ្ឋមន្ត្រីការបរទេសលោកអានតូនីប្លែងខិននៅថ្ងៃអង្គារបានហៅសកម្មភាពនោះថាជាការមិនប្រុងប្រយ័ត្ននិងគ្មានទំនួលខុសត្រូវនេះបញ្ជាក់តាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី18ខែមេសាឆ្នាំ2023ហេតុការណ៍ដែលបានកើតឡើងកាលពីថ្ងៃចសប្តាហ៍នេះបានជំរុញឲ្យមានការព្រមានដោយផ្ទាល់ពីលោក Blinken ក្នុងជំនួបតាមទូរស័ព្ទដាច់ដោយឡែកពីគ្នាជាមួយមេដឹកនាំ RSF លោកអដាមស្នៃមូហាម៉េតហាដានដាដាហ្គូនិងមេបញ្ជាការកងទ័ពស៊ូដង់លោកអដាមស្នៃអាបែលហ្វាតាអាល់ប៊ូហានដើម្បីប្រាប់ពួកគេថាគ្រោះថ្នាក់ណាមួយដែលបង្កឡើងចំពោះមន្ត្រីទូតអាមេរិកគឺជារឿងមិនអាចទទួលយកបានឡើយថ្លែងក្នុងសន្និសីទសារព័ត៌មានចេញពីប្រទេសជប៉ុនអំឡុងពេលចូលរួមកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេស G7 លោក Blinken បានគូបញ្ជាក់ថាយើងមានការព្រួយបារម្ភយ៉ាងខ្លាំងអំពីបរិយាកាសសន្តិសុខទាំងមូលគូបញ្ជាក់ថាការប្រយុទ្ធគ្នាក្នុងប្រទេសស៊ូដង់បានសម្លាប់មនុស្សកើនឡើងដល់185នាក់និងរបួសជាង1800នាក់ដោយភាគីទាំងពីរនៅតែទាមទារផលប្រយោជន៍ពីចំនួនដោយប្រើប្រាស់ការវាយប្រហារតាមអាកាសនិងកំភ្លើងធំមកទល់ពេលនេះការប៉ះទង្គិចគ្នានៅតែបន្តបើទោះបីជាមានការអំពាវនាវជាច្រើនពីសហរដ្ឋអាមេរិកនិងប្រទេសដទៃទៀតឲ្យបញ្ឈប់ការប្រយុទ្ធគ្នាក៏ដូចជាកិច្ចខិតខំប្រឹងប្រែងរបស់អេស៊ីបនិងអេមីរ៉ាត់អារ៉ាប់រួមឲ្យមានបទឈប់បាញ់បូរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបូរីមេកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ